จะជាដំបូងលោកខ្ញុំសូមគ្រប់លោកគ្រូឧទេសចា៎អ្នកខ្ញុំឈ្មោះជាចិន្តាលេខរៀងទី18នៅក្នុងថ្នាក់ A ថ្ងៃនេះអ្នកខ្ញុំសូមធ្វើការបកស្រាយសង្ខេបខ្លីនៅក្នុងមេរៀនសប្តាហ៍ទី6ដែលមានចំណងជើងថា Bloom Taxonomy ការរៀបចំនិងការបង្កើតតេស្តអញ្ចឹងក្នុងមេរៀននេះគឺយើងនឹងសិក្សាអំពី3ចំណុចធំចាទី1គឺអ្វីជា Bloom ចាអ្វីជាការរៀបចំនិងការបង្កើតតេស្តអញ្ចឹងមុនដំបូងយើងត្រូវទៅធ្វើការស្គាល់ Bloom សិនអញ្ចឹងមុននឹងស្គាល់ Bloom យើងត្រូវដឹងថាតើ Bloom មានភាពចាំបាច់អ្វីខ្លះ Bloom មានភាពចាំបាច់ដូចជាដើម្បីរៀបចំកម្មវិធីសិក្សារៀបចំដើម្បីសរសេរនិងកំណត់នៅវត្ថុបំណងមេរៀនដើម្បីរកឲ្យឃើញនៅបំណិនដោយរៀនពីស្រួលទៅរំបាកដើម្បីបន្សំវត្ថុបំណងទៅនឹងវិធីសាស្ត្រនិងស្តង់ដារពីតម្លៃឲ្យមានប្រសិទ្ធភាពដើម្បីដាក់បញ្ចូលចំណេះដឹងដែលសិស្សត្រូវរៀននិងដំណើរការនៃការគិតឲ្យបានត្រឹមត្រូវនិងដើម្បីសម្រួលការសួរសំណួរចា៎នេះគឺជាភាពចាំបាច់របស់ Bloom អញ្ចឹងចំណុចបន្ទាប់យើងទៅធ្វើការស្គាល់ថាតើកម្រិត Bloom ចែកចេញជាប្រមាណកម្រិត Bloom Taxonomy គេចែកការយល់ដឹងរបស់មនុស្សគឺជា6ចំណុចទី1ហើយ6កម្រិតទី1គឺការចងចាំនោះមានន័យថាការរំលឹកឡើងវិញនូវចំណេះដឹងដែលបានរៀនពីលំនឹករយៈពេលវែងចំណុចទី2គឺការយល់ដឹងមានន័យថាបង្កើតឡើងវិញនូវព័ត៌មានដែលគ្រូបានបង្រៀនរួមមានដូចជាសំណួរផ្ទាល់មាត់ការបកស្រាយការធ្វើចំណែកថ្នាក់ការសង្ខេបឬការប្រៀបធៀបចំណុចទី3គឺការអនុវត្តនោះមានន័យថាការប្រតិបត្តិតាមទ្រឹស្ដីដែលបានសរសេរទី4គឺការវិភាគនោះមានន័យថាបំបែកព័ត៌មានទៅជាតូចហើយកំណត់ថាតើផ្នែកណាមួយមានទំនាក់ទំនងគ្នាទី5វាតម្លៃនោះមានន័យថាការធ្វើការវិនិច្ឆ័យដោយផ្អែកលើលក្ខណៈវិនិច្ឆ័យនិងស្តង់ដារទី6គឺការបង្កើតថ្មីការបន្តថ្មីនោះមានន័យថាជាការផ្សំធៀបផ្សេងបញ្ចូលគ្នាដើម្បីបង្កើតបានជាសម្ព័ន្ធភាពឬមុខងារទាំងមូលឬក៏ផ្គុំធៀបផ្សេងឡើងវិញឲ្យទៅជាលំនាំថ្មីមួយចា៎នេះគឺជាកម្រិតទាំង6របស់ Bloom អញ្ចឹងចំពោះប្រភេទសំណួរទៅតាមកម្រិត Bloom ចំណុចទី2គឺជាប្រភេទសំណួរតាមកម្រិត Bloom ប្រភេទសំណួរទៅតាមកម្រិត Bloom គឺមាន2ទម្រង់គឺមានទម្រង់បិទនិងទម្រង់បើកទម្រង់បិទហ្នឹងគឺមានន័យថាជាសំណួរទាំងឡាយណាដែលមានចម្លើយស្រាប់មិនតម្រូវឲ្យអ្នកឆ្លើយផ្ដល់ចម្លើយទេគឺគ្រាន់តែជ្រើសរើសចម្លើយដែលគេដាក់ឲ្យគឺមានដូចជាប្រភេទសំណួរបែបពហុជ្រើសរើសសំណួរទៅខុសឬត្រូវសំណួរពូកនិងសំណួរបំពេញចន្លោះចាសំណួរទាំងនោះគឺជាប្រភេទសំណួរបិទដែលមានចម្លើយស្រាប់និងទម្រង់ទី2គឺទម្រង់សំណួរបើកប្រភេទទម្រង់សំណួរបើកនោះមានន័យថាគឺជាសំណួរដែលតម្រូវឲ្យអ្នកឆ្លើយផ្ដល់ចម្លើយទាំងស្រុងមិនថាតាមរយៈការនិយាយការសរសេរឬក៏តាមវិធីផ្សេងគឺអ្នកឆ្លើយតម្រូវឲ្យផ្ដល់ចម្លើយដោយខ្លួនឯងទាំងស្រុងដោយមិនមានការជ្រើសរើសចម្លើយអ្វីទាំងអស់ចាចំពោះការអនុវត្តការបង្កើតសំណួរតាមលក្ខណៈតាមកម្រិត Bloom ចាមុននឹងយើងបង្កើតសំណួរសម្រាប់ដាក់ឲ្យសិស្សធ្វើគឺយើងត្រូវតែគិតទៅលើកម្រិតរបស់សំណួរទៅតាមកម្រិតរបស់សំណួរទៅតាម Bloom នីមួយចាកម្រិតរបស់សំណួរកម្រិតរបស់ Bloom នោះមានន័យជាការចងចាំនៅពេលដែលយើងបង្កើតសំណួរយើងត្រូវតែប្រើកិរិយាសព្ទដែលស្ថិតនៅក្នុង Bloom ចងចាំមានដូចជាមើលស្ដាប់កត់ត្រាសួរឬក៏ទន្ទិញចាសម្រាប់សំណួរនៅក្នុង Bloom ផ្នែកយល់ដឹងគឺយើងត្រូវប្រើកិរិយាសព្ទដែលមានដូចជាសួរបកស្រាយបង្ហាញពន្យល់ឬក៏ពិភាក្សាសម្រាប់សំណួរកម្រិតសំណួរនៅក្នុង Bloom វិភាគBloom អនុវត្តយើងត្រូវប្រើកិរិយាសព្ទដូចជាស្រាយគណនាឬក៏ជ្រើសរើសជាពិសោធន៍ឬក៏ប៉ាន់ស្មានចំពោះកម្រិតវិភាគអញ្ចឹងកម្រិតវិភាគយើងត្រូវប្រើកិរិយាសព្ទដូចជាប្រៀបធៀបបែងចែកវិភាគចំណាត់ថ្នាក់ឬក៏រៀបលំដាប់ចំពោះកិរិយាសព្ទដែលប្រើក្នុងកម្រិតវិតម្លៃគឺមានដូចជាផ្ដល់យោបល់សម្រាប់ចិត្តរិះគន់ឬក៏ដាក់បន្ទុកចាចំពោះBloomបង្កើតថ្មីយើងត្រូវប្រើកិរិយាសព្ទមានដូចជារចនាផ្សំបញ្ចូលឬក៏ច្នៃប្រឌិតចានេះគឺជាប្រភេទកិរិយាសព្ទដែលយើងត្រូវប្រើនៅក្នុងកម្រិត Bloom នីមួយសម្រាប់ការបង្កើតជាសំណួរអញ្ចឹងដើម្បីបង្កើតបានជាសំណួរតែនេះយើងត្រូវផ្ដោតទៅលើលក្ខណៈស្តង់ដារ2ផ្នែកទី1ដូចជាផ្នែកសំណួរនិងផ្នែក
សំណុំជំរឹះចម្លើយចាសម្រាប់ផ្នែកសំណួរវិញគឺអ្នកបង្កើតត្រូវតែបង្កើតសំណួរជាប្រយោគសំណួរពេញលេញចាពេញលេញមានន័យស្ដាប់បានហើយចំពោះសំណួរនោះវិញត្រូវមានសំណុំជំរឹះចម្លើយដែលត្រូវមានចម្លើយមួយដែលគេហៅថា key answer ចាគឺ key answer ហ្នឹងនឹងចម្លើយខុស3ទៀតចានេះគឺសម្រាប់ការបង្កើតសំណួរតេស្តទម្រង់ពហុជ្រើសរើសចំពោះប្រភេទសំណួរទម្រង់បទក៏វាមានគុណសម្បត្តិនិងគុណវិបត្តិរបស់វាដូចគ្នាដូចជាសំណួរខុសត្រូវមានគុណវិបត្តិដូចជាងាយសរសេរងាយដាក់ពិន្ទុប៉ុន្តែអត្រាទស្សន៍ទាយនេះគឺខ្ពស់ត្រឹមតែ 50% តែប៉ុណ្ណោះបានន័យថាសិស្សដែលជ្រើសរើសសំណួរចម្លើយជ្រើសរើសចម្លើយក្នុងសំណួរខុសត្រូវហ្នឹងគឺអាចនិយាយនឹងភ័ន្តច្រឡំចាវាខុសត្រូវគឺ50-50អញ្ចឹងចំពោះគុណសម្បត្តិរបស់សំណួរគូផ្គងហ្នឹងគឺមានប្រយោជន៍សម្រាប់ធ្វើតេស្តព័ត៌មានឬក៏ងាយបង្កើតក្នុងចំនួនច្រើនប៉ុន្តែគុណវិបត្តិវាមានន័យថាជាវិធីសាស្ត្របង្កើតសំណួរក្រុមបំផ្លាញឯករាជ្យនៃសំណួរតេស្តបានន័យថាសំណួរគូផ្គងហ្នឹងគឺមួយកណាត់នៅនេះនិងមួយកណាត់នៅនោះអញ្ចឹងតម្រូវឲ្យអ្នកឆ្លើយហ្នឹងគឺផ្សំនៃកំណត់របស់សំណួរនេះចូលគ្នាដូចថាសំណួរនៅនេះចម្លើយនៅនោះឬក៏បើពាក់កណ្ដាលនៃឃ្លានៅកន្លែងនេះនិងពាក់កណ្ដាលឃ្លាទៀតនៅកន្លែងនោះអញ្ចឹងគឺតម្រូវឲ្យជ្រើសរើសគូគង់ទៅបានទៅជាចម្លើយឬក៏ជាសំណួរឬក៏ជាឃ្លាដែលមានន័យពេញលេញចំពោះសំណួរពហុជ្រើសរើសមានគុណសម្បត្តិដូចជាកាត់បន្ថយអត្រាទស្សន៍ទាយចាពហុជ្រើសរើសកាត់បន្ថយអត្រាទស្សន៍ទាយកាត់បន្ថយបញ្ហានៃការកែបន្ទុកតាមមុខវិជ្ជាចាវិភាគលទ្ធផលផ្ដោតឬក៏ព័ត៌មានវិនិច្ឆ័យបានច្រើនងាយស្រួលដាក់បន្ទុកដូចគ្នាប៉ុន្តែចំពោះគុណវិបត្តិរបស់សំណួរពហុជ្រើសរើសមានន័យថាគឺការបង្កើតសំណួរពហុជ្រើសរើសគឺចំណាយពេលយូរនិងមានតម្លៃថ្លៃចាការបង្កើតជំរើសចម្លើយខុសមានការលំបាកចាហ្នឹងគឺជាគុណវិបត្តិរបស់សំណួរពហុជ្រើសរើសចំពោះសំណួរបំពេញចន្លោះក៏មានគុណសម្បត្តិនិងគុណវិបត្តិដូចគ្នាចំពោះគុណវិបត្តិនោះគុណសម្បត្តិនោះមានភាពជឿជាក់ខ្ពស់ងាយសរសេរកាត់បន្ថយការទស្សន៍ទាយចានោះសំណួរបំពេញចម្លាស់គឺមិនបាច់ទស្សន៍ទាយយើងគ្រាន់តែមើលសំណួរទៅមកគឺយើងអាចរកពាក្យរកឃ្លាមកបំពេញបានហើយប៉ុន្តែចំពោះគុណវិបត្តិរបស់សំណួរបំពេញចន្លោះហ្នឹងគឺពិបាកផ្ដល់ពិន្ទុយើងអាចកំណត់ថាត្រូវតែយកពាក្យហ្នឹងតែមួយឯងគឺមានចម្លើយច្រើនដែលមានន័យដូចគ្នាចាអញ្ចឹងគឺពិបាកដាក់ពិន្ទុអាចចម្លើយដែលត្រឹមត្រូវច្រើនសិស្សប្រើរយៈពេលវិញដើម្បីបំពេញចម្លើយព្រោះអីយើងត្រូវគិតថាតើចម្លើយមួយណាវាត្រឹមត្រូវជាងគេប៉ុន្តែគឺមានចម្លើយច្រើនចំពោះប្រភេទសំណួរទម្រង់បើកគឺអាចជាប្រភេទសំណួរសរសេរទម្រង់ខ្លីនិងទម្រង់វែងចានេះគឺជាប្រភេទសំណួរទម្រង់បើកហ្នឹងគឺអាចមានខ្លីនិងវែងហើយសំណួរទម្រង់បើកហ្នឹងគឺជាប្រភេទសំណួរដែលតម្រូវឲ្យសិស្សសរសេរចម្លើយដោយគំនិតផ្ទាល់ខ្លួននិងដើម្បីឆ្លើយនឹងបញ្ហាដែលបានចោទឡើងចាហើយចំពោះសំណួរទម្រង់បើកហ្នឹងក៏មានគុណសម្បត្តិនិងគុណវិបត្តិរបស់វាដូចគ្នាចំពោះសំណួរទម្រង់បើកតែលក្ខណៈទម្រង់ខ្លីមានគុណសម្បត្តិដូចជាល្អសម្រាប់ការវិតម្លៃឬចំណេះដឹងជាក់ស្ដែងងាយទស្សន៍ទាយចម្លើយងាយស្រួលក្នុងការបង្កើតសំណួរងាយស្រួលក្នុងការកែដាក់ពិន្ទុប៉ុន្តែចំពោះគុណវិបត្តិនោះគឺមិនសមស្របនឹងការវាស់វែងលើការសិក្សាបែបត្រិះរិះចារណាចាគុណវិបត្តិមួយទៀតគឺងាយនឹងឆ្លើយចម្លើយតាមវិធីមិនសមស្របចំពោះសំណួរទម្រង់វែងមានគុណសម្បត្តិដូចជាមធ្យោបាយមួយសម្រាប់វិតម្លៃកម្រិតបំណិនកម្រិតខ្ពស់ជំរុញការគិតបែបកែច្នៃនិងការពិចារណាអាចវាស់វែងការសិក្សាក្នុងវិស័យហិរតីប៉ុន្តែចំពោះគុណវិបត្តិរបស់សំណួរទម្រង់វែងនេះគឺមានដូចជាការកែចម្លើយត្រូវចំណាយរយៈពេលចំណាយពេលវេលានិងមានតម្លៃខ្ពស់ចាសំណួរទម្រង់បើកហ្នឹងគឺបានន័យថាគឺអត់មានដែនកំណត់ហើយក៏អត់មានភាពត្រឹមត្រូវមួយជាក់លាក់ដែលកំណត់អាចបាននៅដែរគឺឆ្លើយទៅតាមគំនិតរបស់អ្នកឆ្លើយរៀងៗខ្លួនប៉ុន្តែអត្ថន័យវាអាចស្តៀងគ្នាអញ្ចឹងធ្វើឲ្យអ្នកខែហ្នឹងគាត់ពិបាកនឹងទទួលយកឬក៏ពិបាកនឹងរកចម្លើយមួយឲ្យជាក់លាក់សម្រាប់ដាក់ពិន្ទុចំណុច6ការអនុវត្តការរៀបចំនិងការបង្កើតតេស្តស្តង់ដារចំពោះចំណុចនេះគឺយើងមាន6ដំណាក់កាលទី1គឺការរៀបចំគម្រោងលម្អិតតេស្តដំណាក់កាលទី2ការបង្កើតសំណួរតេស្តនិងដំណាក់កាលទី3ដែលអនុវត្តធ្វើតេស្តក្នុងថ្នាក់រៀនដំណាក់កាលទី4
បន្ទាប់ពីធ្វើតេស្តក្នុងថ្នាក់រៀនហើយគឺការធ្វើអត្រាកំណែនិងការកែសំណួរបន្ទាប់មកគឺចូលដល់ដំណាក់កាលទី5គឺយើងកែហើយគឺត្រូវវិភាគលទ្ធផលថាតើខុសប្រមាណត្រូវប្រមាណគួរដាក់ពិន្ទុប្រមាណចំណុចការដំណាក់កាលចុងក្រោយគឺកំណត់ចំណុចខ្លាំងនិងចំណុចខ្វះខាតបន្ទាប់មកគ្រូក៏ចាប់ផ្ដើមទៅរៀបចំផែនការឡើងវិញដើម្បីធ្វើឲ្យសិស្សនឹងមានលទ្ធផលសិក្សាប្រសើរឡើងជាងមុនចា៎ចំពោះចំណុចការអនុវត្តនិងរៀបចំបង្កើតតេស្តស្តង់ដារហ្នឹងគឺយើងត្រូវការបង្កើតវិញ្ញាសាឲ្យបន្ស៊ីជាមួយនឹងលទ្ធផលសិក្សារបស់កម្មវិធីសិក្សាដូចគ្នាក្នុងចំណុចនេះគឺមាន6ជំហានទី1គឺការធ្វើបំណែកចែកកម្មវិធីសិក្សាប្រចាំខែដោយបញ្ចូលលទ្ធផលសិក្សានៅក្នុងកម្មវិធីលម្អិតចំណុចទី2គឺការបង្កើតតារាងកំណត់គម្រោងលម្អិតតេស្តដោយយោងទៅតាមបំណែកចែកកម្មវិធីសិក្សាប្រចាំខែជំហានទី3គឺបង្កើតសំណួរតេស្តដោយផ្អែកទៅលើតារាងកំណត់គម្រោងលម្អិតតេស្តចំណុចទី4គឺផ្គុំសំណួរតេស្តទាំងអស់ឲ្យទៅជាវិញ្ញាសាប្រឡងចាតើអ្វីទៅជាគម្រោងតេស្តចាគម្រោងតេស្តគឺមានន័យថាជាសេចក្តីសង្ខេបឬក៏ជាតារាងលម្អិតដែលបង្ហាញអំពីលទ្ធផលសិក្សាវាអាចទៅជាពិន្ទុឬក៏ជានិទ្ទេសរបស់សិស្សហើយចំពោះចំណុចសំខាន់ក្នុងការបង្កើតគម្រោងលម្អិតតេស្តហ្នឹងគឺយើងត្រូវផ្ដោតទៅលើមុខវិជ្ជារងឬក៏ខ្លឹមសាររងចាផ្ដោតទៅលើជំពូកមេរៀនឬក៏មេរៀនជំពូកឬក៏មេរៀនផ្ដោតទៅលើលទ្ធផលសិក្សាធម្មតាឬក៏ជាផលិតផលស្តង់ដារផ្ដោតទៅលើទម្រង់សំណួរផ្ដោតទៅលើកម្រិតពុទ្ធិរបស់លទ្ធផលសិក្សាផ្ដោតទៅលើកម្រិតលំបាករបស់សំណួរពិន្ទុខ្ពស់សម្រាប់ចំនួននីមួយៗរយៈពេលធ្វើសំណួរលេខកូដសំណួរនិងលេខរៀងរបស់សំណួរអញ្ចឹងដើម្បីបង្កើតនិងរៀបចំតេស្តគឺយើងត្រូវដាក់គិតពីចំណុចសំខាន់ក្នុងគម្រោងទាំងអស់ហ្នឹងចំណុចសំខាន់ទាំងអស់ហ្នឹងនៅក្នុងគម្រោងចំពោះជំហានទី1យើងនិយាយអំពីការបែងចែកកម្មវិធីសិក្សាចំពោះបែងចែកកម្មវិធីសិក្សាហ្នឹងគឺយើងត្រូវជ្រើសរើសមេរៀនមកបែងចែកម៉ោងទៅតាមសប្តាហ៍ទៅតាមម៉ោងជ្រើសរើសម៉ោងនិងបែងចែកបង្រៀនទៅតាមសប្តាហ៍ចាសប្តាហ៍នេះថាសប្តាហ៍មេរៀននឹងមួយគឺមានគួរតែរៀបចំរយៈពេលប្រហែលម៉ោងនិងប្រហែលថ្ងៃសម្រាប់បង្រៀនមេរៀនមួយហ្នឹងបើសិនជាយើងបង្រៀនមេរៀនមួយហ្នឹងលឿនពេកសិស្សចាប់អត់បានបើសិនជាយើងបង្រៀនវែងពេកសិស្សអាចនឹងមានភាពធុញទ្រាន់ក៏អាចចាប់មិនបានដូចគ្នាអញ្ចឹងឧទាហរណ៍ដូចទី1គឺមេរៀនចំណងនៃក្តីស្រឡាញ់ហ្នឹងយើងវិភាគមើលទៅគឺចំណងជើងមេរៀននេះយើងគួរតែបង្រៀន2ដងក្នុងមួយសប្តាហ៍ចាំ2ដងក្នុងមួយសប្តាហ៍ដោយលទ្ធផលសិក្សាឬក៏វត្ថុបំណងនៃការបង្រៀនមួយនោះយើងចែកចេញជា2ចាចំណុចទី1លទ្ធផលសិក្សាឬក៏គោលឬក៏វត្ថុបំណងដែលយើងចង់ឲ្យសិស្សចេះនេះគឺចង់ឲ្យសិស្សពន្យល់បានពីចំណងនៃសេចក្តីស្រឡាញ់នៃកុមារអញ្ចឹងយើងបែងចែកមេរៀនចំណងនៃក្តីស្រឡាញ់នេះជាពីរវគ្គទី1គឺយើងចង់ឲ្យសិស្សពន្យល់ពីចំណងនៃក្តីស្រឡាញ់របស់កុមារនិងម៉ោងទី2គឺបង្រៀនឲ្យសិស្សឬក៏មានគោលបំណងឲ្យសិស្សបកស្រាយពីប្រភេទនៃចំណងនៃក្តីស្រឡាញ់របស់កុមារអញ្ចឹងយើងបែងចែកមេរៀនហ្នឹងជា2ហ្នឹងគេហៅថាកម្មវិធីបែងចែកគឺបំណែកចែកកម្មវិធីសិក្សាចាអញ្ចឹងបើយើងបែងចែកកម្មវិធីសិក្សាយើងត្រូវមានវត្ថុបំណងដើម្បីកំណត់នៃមេរៀនយើងថាតើយើងចង់ឲ្យសិស្សចេះអ្វីនៅក្នុងមេរៀននោះទៅតាមម៉ោងនីមួយៗបន្ទាប់មកគឺយើងត្រូវបែងចែកតារាងកំណត់គម្រោងលម្អិតតេស្តចំពោះការកំណត់គម្រោងលម្អិតតេស្តហ្នឹងគឺយើងមានដូចជាចម្ពោះឬក៏មេរៀនឬក៏ជាលទ្ធផលសិក្សាតម្រង់សំណួរកម្រិតពុទ្ធិផ្នែកឧត្តមសិក្សាតាមកម្រិតលំបាករយៈពេលពិន្ទុលេខរៀងឬលេខកូដសំណួរលេខកូដទំព័រឬក៏ចម្ពោះឬក៏លេខរៀងសំណួរហើយចំណុចទី3មានគឺការបង្កើតសំណួរតេស្តដោយផ្អែកលើតារាងកំណត់គម្រោងតេស្តចាការបង្កើតសំណួរតេស្តដោយផ្អែកលើតារាងកំណត់គម្រោងតេស្តនេះយើងត្រូវមានក្បាលតារាងដូចជាគម្រោងកំណត់គម្រោងវិញ្ញាសាប្រឡងសម្រាប់ឆមាសឬក៏ជាឆ្នាំចាដូចជាមុខវិជ្ជាកូដលេខកូដមុខវិជ្ជាឬក៏ពិន្ទុសរុបដែលយើងនឹងតម្រូវឲ្យនឹងរយៈពេលនៃការប្រឡងហើយចំពោះការកំណត់គម្រោងតេស្តការកំណត់គឺតារាងកំណត់គម្រោងលម្អិតតេស្តហ្នឹង
គឺយើងមានដូចជាក្នុងចម្ពោះមេរៀនក្នុងចម្ពោះមេរៀនហ្នឹងយើងកំណត់យកមេរៀនណាមួយមកដូចជាចំណងនៃក្តីស្រឡាញ់ចំណងនៃក្តីស្រឡាញ់ហ្នឹងគឺយើងបែងចែកហើយថាយើងនឹងបង្រៀន2 ដងក្នុងមួយសប្តាហ៍ចាក្នុងមួយសប្តាហ៍គឺចំនួន2 ដងឬក៏2 ម៉ោងចា2 ម៉ោងសិក្សា2 ម៉ោងសិក្សាដោយក្នុង1 ម៉ោងសិក្សាគឺយើងចង់ឲ្យសិស្សចេះពីការពន្យល់ចាឲ្យចង់ឲ្យសិស្សអាចពន្យល់បានពីចំណងនៃក្តីស្រឡាញ់របស់កុមារអញ្ចឹងទម្រង់សំណួរដែលយើងនឹងសួរហ្នឹងគឺជាប្រភេទសំណួរបែបពហុជ្រើសរើសដោយសារកុមារហ្នឹងគឺមានកម្រិតពុទ្ធិក្នុងកម្រិតទី1គឺការចងចាំប៉ុន្តែបើសិនជាយើងប្រៀបធៀបទៅផ្នែកឧត្តមសិក្សាវិញគឺគេនិយាយថាវាជាចំណេះដឹងវាមិនមែនវាជាពលំផ្នែកចំណេះដឹងចាដំណាក់កាលចំណេះដឹងហើយវាមានកម្រិតគឺងាយស្រួលងាយស្រួលនៅក្នុងផ្នែកឧត្តមសិក្សាអញ្ចឹងសិស្សក្នុងឧត្តមសិក្សាហ្នឹងគឺប្រើរយៈពេលត្រឹមតែ1 នាទីតែប៉ុណ្ណោះតែបន្ទុកក៏បានទៀតដែរគឺត្រឹមតែ1បន្ទុកហើយចំពោះម៉ោងទី2យើងកំណត់វត្ថុបំណងដូចជាចង់ឲ្យសិស្សអាចបកស្រាយបានពីប្រភេទនៃចំណងនៃក្តីស្រឡាញ់របស់កុមារកម្ពុជាចាអញ្ចឹងទម្រង់សំណួរដែលយើងគួរបង្កើតនោះគឺជាប្រភេទទម្រង់សំណួរបែបពហុជ្រើសរើសចាអញ្ចឹងចំពោះកម្រិតពុទ្ធិនោះគឺវាចូលទៅក្នុងការអនុវត្តកម្រិតពលំត្រង់ចំណុចអនុវត្តអញ្ចឹងបើសិនជាយើងប្រៀបធៀបទៅនឹងផ្នែកឧត្តមសិក្សាគឺវាស្ថិតនៅក្នុងពលំចំណេះដឹងចាកម្រិតចំណេះដឹងអញ្ចឹងកម្រិតពិបាកឬក៏យ៉ាងម៉េចនោះគឺយើងកំណត់បានថាវាមិនងាយហើយក៏មិនពិបាកប៉ុន្តែវាជាមធ្យមចាវាជាមធ្យមតែប៉ុណ្ណោះសម្រាប់កម្រិតផ្នែកឧត្តមសិក្សាហើយបន្ទាប់ពីយើងមានតារាងរៀបចំបង្កើតទៅស្តង់ដារហើយគឺយើងយកសំណួរទាំងអស់ហ្នឹងទៅផ្គុំជាសំណួរតេស្តចាយើងផ្គុំសំណួរតេស្តទាំងអស់ទៅជាវិញ្ញាសាប្រឡងចាយើងផ្គុំហើយយើងមានតារាងបំណែកចែកអីជាហោហែមកដល់ចំណុចមួយគឺយើងផ្គុំសំណួរតេស្តទាំងអស់ហ្នឹងទៅជាវិញ្ញាសាប្រឡងឧទាហរណ៍ថាសំណួរវិញ្ញាសាទី1គឺសំណួរពហុជ្រើសរើសអញ្ចឹងយើងបង្កើតសំណួរថាចូលជ្រើសរើសចម្លើយតែមួយគត់ដែលអ្នកយល់ថាត្រឹមត្រូវចាត្រង់ចំណុចហ្នឹងគឺយើងផ្ដល់ជាបន្ទុកឲ្យ10បន្ទុកអញ្ចឹងសំណួរទី1ដែលយើងនឹងសួរសិស្សយើងនេះគឺតើចំណងក្តីស្រឡាញ់ជាអ្វីចាអញ្ចឹងយើងផ្ដល់ចម្លើយមកហើយចម្លើយមាន4ប្រភេទគឺចម្លើយកការពិពណ៌នាអំពីទំនោរដែលទារកទាមទារភាពស្និទ្ធស្នាលពីបុគ្គលពិសេសចម្លើយខការទទួលបាននូវអារម្មណ៍សុវត្ថិភាពចម្លើយកក្តីស្រឡាញ់ដែលមិនទទួលបាននូវភាពកក់ក្ដៅចម្លើយខការពេញចិត្តទារកឬកុមារទៅលើបុគ្គលដែលនៅជុំវិញខ្លួនអញ្ចឹងចម្លើយមាន4សម្រាប់សំណួរតើចំណងនៃក្តីស្រឡាញ់ជាអ្វីអញ្ចឹងសិស្សនឹងធ្វើការជ្រើសរើសចាអានឲ្យប្រុងប្រយ័ត្ននឹងធ្វើការជ្រើសរើសចម្លើយណាមួយដែលត្រឹមត្រូវអញ្ចឹងការបកស្រាយរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងចាចំណុចទី1ចំណុចធំទី1គឺស្គាល់ពីកម្រិតពលំគឺមាន6ចាចំណុចទី2គឺជាការបង្កើតតេស្តការបង្កើតតេស្តនេះយើងត្រូវឆ្លងកាត់ដំណាក់កាលឆ្លងកាត់ជំហានឆ្លងកាត់ការធ្វើគម្រោងការធ្វើតារាងការធ្វើបំណែកចែកកម្មវិធីសិក្សាចាបន្ទាប់មកយើងមានអស់ហ្នឹងហើយយើងក៏បង្កើតឬក៏ចុចផ្គុំសំណួរតេស្តទាំងអស់ហ្នឹងទៅជាវិញ្ញាសាប្រឡងបន្ទាប់មកទើបយើងឲ្យសិស្សអនុវត្តនៅក្នុងពេលប្រឡងតែម្ដងចាអញ្ចឹងការបកស្រាយរបស់គ្នាខ្ញុំគឺមានតែប៉ុណ្ណឹងអញ្ចឹងខ្ញុំសូមអរគុណនិងជម្រាបលាលោកគ្រូ